ប្រឹងអើអើអើវាអើតោះចាក់ទៀតបងនេះមិនត្រូវតែជីទៀតទៅជីទៀតតោះមកអើប្រឹងប្រឹងប្រឹងអើឡើងទួឡើងឡើងទៀតអើប្រឹងអើធាក់ទៀតធាក់ទៀតធាក់ប្រឹងប្រឹងខ្លាំងអើអើមកចាប់អត់ចាប់អត់មកអាយចិត្តខ្លាំងហើយចិត្តខ្លាំងហើយមួយទៀតមកឡើងទៀតហើយកង់ចង់ជាបអញហាអាតាលឺប្រឹងអើអើអើវាអើអាបាត់បាត់បាត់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 អើអើដល់បិបងអាម៉ោអត់ចេះបត់មកផ្លាត់ទៅអានលៀនពេកអូបាត់អត់ឈឺកូនប្រុសត្រឹកតែខ្លាយើតោះងើបទៀតដាក់ទឹកវិញងើបទៀតដាក់គូតគេចាបដាកង់លើមិញមិញបបមានមុខការពារបែកក្បាលហ្នឹងហើយបងតើណោះចាក់ទៀតត្រូវតែជីទៀតទៅជីទៀតប្រឹងអើប្រឹងខំអើ
កំហុសអីចោលសុខគេកុំតែចាំចាប់បានញ៉ាំចោលវិញបើចាំតាមនេះចាំនេះនេះនេះអានោះវាជិតលើកំហុសពីនេះណាអីកញ្ញោអ៊ូតាមជើងចោលសុខញ៉ាំដូរទៀតអឺតែខាងដាក់មួយក្បែរអឺកញ្ញោឲ្យមកអត់ដល់ណាតាំងទុកទៅតាមបានយកយកជើងចាន់ក្បែរចឹងយកចាន់ជើងចាក់ចាន់ទីក្រោមយកជើងអឺចាន់ទាំងអឺតោះតោះទៅទុកចាប់អត់លឿនទុកអត់ចាប់បែរ